រាបសួរស្វាគមន៍មកកាន់ភាគទី3របស់ TikTok Series by Galaxy AI ជាមួយនឹង Samsung ហើយនឹងរៀនថតបាទថ្ងៃនេះពិតជាពិសេសមែនបាទយើងមានភ្ញៀវកិត្តិយសមួយរូបដែលជា idol របស់ខ្ញុំហើយគាត់ក៏ជាអ្នកដែលជំនាញមែនតើទៅលើផ្នែកផលិតមាតិកាក៏ដូចជាមានការយល់ដឹងខ្ពស់ផងដែរនៅក្នុងវិស័យនេះបាទបងប្រុសគឺមានឈ្មោះថាបងវិស្នាគាត់ជាប្រធាននាយកដ្ឋានបច្ចេកទេសបាទអគ្គនាយកដ្ឋានវិទ្យុជាតិនៅក្រសួងព័ត៌មានបាទខ្ញុំត្រូវមើលប្រូលពួកអីខ្ញុំខ្លាចទស្សនាមគាត់ខុសបាទជំរាបសួរបងបាទបាទជំរាបសួរបាទសុខសប្បាយបងបាទសុខសប្បាយបាទខ្ញុំភ្ញៀវទី2ដែលជាអាដាមនៅក្នុង podcast អេមាន podcast ច្រឡំនេះច្រឡំ podcast ប៉ុន្តែអត់ទេអ្នកនរខ្ញុំនឹងជើញគាត់ចូល podcast ខ្ញុំ 100% ពួកតែនេះជិតគ្នាទេអញ្ចឹងបងខ្ញុំឃើញថាបងផលិតមាតិកាជាច្រើនតទៅជាមួយនឹងការអប់រំទៅលើការផលិតមាតិកាការយល់ដឹងទៅលើការគេថាបង្កើនសេដ្ឋកិច្ចតខ្លួនទៅលើការផលិតមាតិកានៅលើ YouTube ខ្ញុំគាត់ថាបងមានការណែនាំល្អល្អមែនតើសម្រាប់អ្នកដែលគាត់ទើបតែចាប់ផ្ដើមក៏ដូចជាមានពាក្យលើកទឹកចិត្តច្រើនកតាអ្វីទៅដែលជំរុញឲ្យបងចែកចម្លែកក៏ដូចជាផ្ដោតទៅលើប្រធានបទបែបនេះដំបូងខ្ញុំជំរាបសួរបងប្អូនអរគ្នាបាទខ្ញុំឈុនវាសនាជាប្រធានយុវឋានចែកទេប៉ុន្តែចំណូលចិត្តរបស់ខ្ញុំគឺផលិតមាតិកាតាំងពីដើមមកមានរឿងពីរដែលនាំឲ្យខ្ញុំចែករំលែកជូនបងប្អូនទាំងអស់គ្នាក៏ដូចជាពិសេសគឺយុវជនចំណុចទី1ខ្ញុំសម្លឹងឃើញយុវជនយើងភាគច្រើនគឺគាត់ចំណាយពេលទៅលើរឿងដែលគាត់ចូលចិត្តប៉ុន្តែគាត់អត់បានចំណូលហើយចំណុចទី2គឺខ្ញុំចង់លើកទឹកចិត្តដល់យុវជនយើងក្មេងៗដែលគាត់មាន talent របស់គាត់មានទេពកោសល្យមានជំនាញរបស់គាត់ប៉ុន្តែគាត់អត់ដឹងថាតើគាត់ត្រូវបង្ហាញនៅលើ platform អីបើចង់ចូលទូទាស់ក៏លំបាកបើចង់ចូលទៅវិទ្យុក៏លំបាកអញ្ចឹងវាជាឱកាសនៅក្នុងសម័យទំនើបបណ្ដាញសង្គមមាននៅក្នុងដៃអញ្ចឹងគាត់អាចយកជំនាញទេពកោសល្យរបស់គាត់យកមកបង្ហាញតាមរយៈបណ្ដាញសង្គមរបស់គាត់នឹងឯងបាទបាទនេះគឺជាពីរចំណុចដែលខ្ញុំចង់ចែករំលែកបាទបងបាទខ្ញុំចង់សំណួរនេះគឺពីក្នុងចិត្តខ្ញុំតែម្ដងណាដោយសារតែខ្ញុំគាត់ថាបងប្រកាសជាយល់ទៅលើពាក្យនេះដែលយើងឧស្សាហ៍ឃើញនៅលើបណ្ដាញសង្គមដែលអសកាត់អង់គ្លេសគេថា MMO ខ្ញុំចង់យកជ្រាបពីបងបន្តិចថាតើបងមានការយល់ឃើញយ៉ាងណាដែរជាមួយនឹងដែលពាក្យពេញគេហៅ make money online ប៉ុន្តែហាក់ដូចជាឃើញប្រជាជនយើងក៏ដូចជាបណ្ដាអ្នកប្រើប្រាស់បណ្ដាញសង្គមក៏មានការភ័ន្តច្រឡំទៅលើពាក្យនេះដែលគាត់យកពាក្យ MMO ហ្នឹងទៅជំនួសទៅលើសកម្មភាពផ្សេងផ្សេងដែលគាត់គិតថាជាសកម្មភាពមួយដែលតំណាងឲ្យ MMO ព្រោះតាមបទពិសោធន៍ខ្ញុំគិតថាខ្ញុំក៏ជា MMO ដែរដោយសារតែខ្ញុំទាញចំណូលពីonline ដោយមានការ sponsor ដោយមានការផ្ដល់ជាថវិកាពីខាងផ្សាយពាណិជ្ជកម្មរបស់ platform ដូចជា Facebook បណ្ដាញសង្គម Facebook បណ្ដាញសង្គម YouTube អញ្ចឹងជាដើមអញ្ចឹងក៏ជាផ្នែកមួយដែរប៉ុន្តែសម្រាប់បងផ្ទាល់ដែលបងជាអ្នកធ្វើការនៅក្នុងរដ្ឋនៅក្នុងរដ្ឋាភិបាលហើយក៏ដូចជាបងជាអ្នកផលិតមាតិកាខ្ញុំគិតថាបងប្រកាសជាយល់នៃនេះច្បាស់ជាងខ្ញុំខ្ញុំចង់ឲ្យបងជួយបញ្យលបន្តិចថាកុំឲ្យបងប្អូនយើងដែលគាត់ធ្លាប់តែភ័ន្តច្រឡំឲ្យគាត់យល់ឲ្យបានកាន់តែជ្រៅបងបាទបាទការពិតទៅ
ពាក្យថា MMO នេះគឺវាកណោបរួមបាទបាទវាធំទៅលំទលាយហ៎បងប្អូនយើងដែលផលិតមេតិកានេះក៏ជា MMO បងប្អូនយើងដែលលក់អីវ៉ាន់លក់ទំនិញអនឡាញនេះក៏ MMO ពីព្រោះអាហ្នឹងក៏វិស័យនឹងទាំងអស់គ្នាការធ្វើអាជីវកម្មរបស់យើងនៅលើបណ្ដាញសង្គមនេះក៏ជា MMO អញ្ចឹងកន្លែងនេះខ្ញុំចង់ញែកឲ្យច្បាស់អំពី MMO ហើយនិង Content Creator បាទ Content Creator គឺជាផ្នែកមួយរបស់ MMO ប៉ុន្តែបើសិនជាយើងនិយាយអំពីពាក្យ MMO ឬក៏វិស័យអីក៏ដោយក៏ត្រូវតែមានចំណុចវិជ្ជមាននិងចំណុចអវិជ្ជមានបាទប៉ុន្តែចំណុចសំខាន់របស់ខ្ញុំគឺខ្ញុំចង់ទាញអារម្មណ៍បងប្អូនអស់គ្នាកុំឲ្យគិតថាឲ្យតែ MMO គឺដឹងតែអវិជ្ជមានណាបាទខ្ញុំចង់ឲ្យបងប្អូនយើងគិតថា No man អញ្ចឹងឯងបើសិនជាយើងប្រើឲ្យត្រឹមត្រូវគឺ MMO ហ្នឹងវាអាចជួយសេដ្ឋកិច្ចប្រទេសយើងបានច្រើនណាស់បាទហើយតែមកគេហៅមួយចំនួនទូទេដែលគាត់ផលិតមេតិកាទៅវាប៉ះពាល់ដល់សង្គមយើងអាហ្នឹងគឺខ្ញុំអត់លើកឡើងទេឫសហេតុអីពីព្រោះខ្ញុំលើកឧទាហរណ៍មួយថាតាក់ទងប្រវត្តិសាស្ត្របងប្អូនដែលផលិតមេតិកាពាក់ព័ន្ធមួយប្រវត្តិសាស្ត្រពាក់ព័ន្ធមួយប្រពៃណីខ្មែរបើសិនជាបងប្អូនធ្វើខុសវាជាប់នឹងដាននៅហ្នឹងវាមិនមែនដូចទូទាស់ដែលយើងផ្សាយហើយគឺចប់ទេបាទបងបាទហើយសំបីតែការនិយាយស្ដីរបស់យើងក៏យើងត្រូវមានគេហៅសុជីវធម៌ហើយនិងគុណធម៌នៅក្នុងខ្លួនដែរព្រោះអានឹងសំខាន់ណាអញ្ចឹងត្រឡប់មកវិញខ្ញុំចង់ឲ្យបងប្អូនយើងទាំងអស់កុំយល់ច្រឡំថាឲ្យតែ MMO គឺដឹងតែផ្លូវហ្នឹងផ្លូវមិនល្អបាទបាទពីព្រោះ MMO ជាក់ស្ដែងខ្ញុំខ្លួនឯងក៏ក្នុងវិស័យ MMO ហ្នឹងច្រើនដែរខ្ញុំអាចនិយាយបានថាចំណូលសេដ្ឋកិច្ចរបស់ខ្ញុំគ្រួសាររបស់ខ្ញុំកូនខ្ញុំរៀនខ្ញុំចាំបាច់និយាយថាកូនខ្ញុំរៀនសាលាណាប៉ុន្តែចំណូលហ្នឹងគឺអាចទុកសម្រាប់កូនខ្ញុំរៀនហើយខ្ញុំអាចនិយាយបានថាជា top school នៅស្រុកខ្មែរយើងក៏ថាបានដែរបាទបាទអាហ្នឹងគឺចំណូលពី MMO អញ្ចឹងខ្ញុំទាញអារម្មណ៍មកវិញថាចំណុចរួមដែលខ្ញុំចង់និយាយចំណុចនេះគឺចង់ឲ្យបងប្អូនយើងទាំងអស់គ្នាដែលបានមើល podcast នេះរៀនថតគឺត្រឡប់មកគិតពីរឿងចំណូលសេដ្ឋកិច្ចសម្រាប់គ្រួសារយើងនៅក្នុងវិស័យ creator ឬក៏យើងហៅថា MMO នឹងឯងបាទបងបាទហ្នឹងហើយបងជាមួយនឹងការផលិតមេតិកាក៏ដូចជាការផលិតវីដេអូផ្សេងៗនៅតាមបណ្ដាញសង្គមណាយើងឃើញថាពីមុនវិស័យ digital content នៅស្រុកយើងហាក់ដូចជាមិនសូវមានសន្ទុះប៉ុន្តែប៉ុន្មានឆ្នាំក្រោយនេះគឺយើងមានសន្ទុះច្រើនផ្គួពីនឹងបន្ថែមពីលើនឹងទៀតនោះគឺយើងមានបច្ចេកវិទ្យា AI ដែលថ្មីៗនេះគឺហាក់ដូចជាមានសន្ទុះខ្លាំងមែនទែនសុទ្ធសឹងតែក្នុងល្បឿនមួយគឺបើសិនជាយើងហ៊ានតែផ្អាកមួយថ្ងៃឬក៏មួយសប្តាហ៍យើងនឹងមិនទាន់អ្វីដែលជាបច្ចេកវិទ្យាថ្មីនោះទេសម្រាប់បងតើបងមានចំណាប់អារម្មណ៍យ៉ាងណាដែរជាមួយនឹងរបបនៃការរស់នៅរបស់យើងសប្តាហ៍នេះដែលប្រជាជនយើងហាក់ដូចជាទទួលយកច្រើនមែនទែនទៅលើបច្ចេកវិទ្យាទំនើបទំនើបទាន់សម័យទៅលើអ្វីដែលយើងមានស្រាប់ខ្ញុំគិតថាមិនថាខ្ញុំមិនថាបងប្អូនទាំងអស់គ្នាបច្ចេកវិទ្យានឹងទៅមុខអញ្ចឹងបើសិនយើងតាមមកទាន់វាអាចធ្វើឲ្យយើងខកខានឬក៏វាដូចជាព័ត៌មានអញ្ចឹងបើសិនជាយើងតាមអត់ទាន់វាធ្វើឲ្យយើងសម្រេចចិត្តខុសអញ្ចឹងជាបទពិសោធន៍របស់ខ្ញុំមិនមែនថាខ្ញុំប្រើ Samsung Z Fold 6ឬក៏
ខ្ញុំប្រើសម្ភារៈអីផ្សេងទេប៉ុន្តែខ្ញុំចង់និយាយពី AI រួមក្រៅពីខ្ញុំប្រើផលិតផលនេះក្រៅពីខ្ញុំកាន់ណាបាទខ្ញុំក៏នៅប្រើ ChatGPT ខ្ញុំក៏នៅប្រើ AI ផ្សេងផ្សេងទៀតដែលជួយខ្ញុំច្រើននៅក្នុងការសម្រេចចិត្តក៏ដូចជាក្នុងការផលិតមាតិកាពីព្រោះពេលខ្លះការផលិតមាតិការបស់ខ្ញុំខ្ញុំនិយាយទៅអាចខ្វះខាតអាចច្រឡោះប្រហោងប៉ុន្តែពេលដែលខ្ញុំមានវានៅក្នុងដៃឬក៏ខ្ញុំប្រើ AI វាអាចជួយខ្ញុំច្រើនបាទជួយខ្ញុំបានច្រើនណាស់ហើយបន្ថែមពីនេះទៅទៀតខ្ញុំចង់ឲ្យបងប្អូនយើងចាប់អារម្មណ៍រឿង AI ប៉ុន្តែខ្ញុំទាញអារម្មណ៍ពីដូចដែលខ្ញុំបានបញ្ជាក់អញ្ចឹងថារឿងពីរដែលទៅទន្ទឹមគ្នាគឺវិជ្ជមាននិងអវិជ្ជមានជាពិសេសគឺខ្ញុំចង់ទាញអារម្មណ៍បន្តិចទាក់ទងជាមួយនឹងអ្វីដែលយើងមានល្អហើយហើយយើងបែរជាប្រើ AI ដើម្បីជួយឧទាហរណ៍ដូចប្រាសាទអង្គរវត្តយើងល្អហើយយើងចាំបាច់ទៅប្រើ AI ដើម្បីឲ្យជួយ edit ជួយអីថែមទៀតដូចជាមិនចាំបាច់ទេកន្លែងហ្នឹងប៉ុន្តែបើសិនជាការសម្រេចចិត្តឬក៏ជាជំនួយការរបស់យើងយើងអាចប្រើ AI ដើម្បីជួយយើងបានខ្ញុំសម្រាប់ខ្ញុំខ្ញុំមានទូរស័ព្ទមួយឬក៏ខ្ញុំប្រើកុំព្យូទ័រដែលប្រើ AI ពេលប្រជុំម្ដងម្ដងខ្ញុំប្រើ AI ជួយខ្ញុំបានច្រើនសង្ខេបកិច្ចការងារប្រជុំរបស់ខ្ញុំធ្វើរបាយការណ៍ឲ្យខ្ញុំភ្លាមភ្លាមបាទសាមញ្ញបំផុតបាទពេលខ្លះគេផ្ញើ PDF file មកខ្ញុំបាទ cycle to search ចាញ់ជាអត្ថបទរាយការណ៍តែបាទបាទនេះអីដែលខ្ញុំចង់និយាយពី AI ប៉ុន្តែនៅមានរឿងច្រើនទៀតនៅពីក្រោយហ្នឹងបាទបងបាទជាមួយនឹងការប្រើប្រាស់បងខ្ញុំមិនឃើញបងប្រើប្រាស់ Z Fold 6 Take Note ច្រើនជាងខ្ញុំមែនតើព្រោះខ្ញុំចាក់ស្ដែងពេលដែលទៅប្រជុំលុត្រាតែប្រជុំហ្នឹងគឺនិយាយទៅតោះបើនិយាយតោះខ្ជិលហ្មងបើអត់ Note ណាប៉ុន្តែសម្រាប់បងខ្ញុំគិតថាឃើញប្រសិទ្ធភាពដែលបងប្រើអំបញ្ញមិញហ្នឹងតើតើជាមួយនឹងចំណុចដែលខ្ញុំដាក់ជាសំណួរជូនទៅបងឃើញថាបង Take Note បានភ្លាមភ្លាមតើរវាងការងារបងសប្តាហ៍ថ្ងៃដែលបងមានទូនាទីនៅក្នុងរដ្ឋាភិបាលស្រាប់ហើយជាមួយនឹងការងារជាអ្នកផលិតមាតិកាផងដែរតើបងប្រើប្រាស់ការគ្រឿងបច្ចេកវិទ្យាមួយណាឧបករណ៍បច្ចេកវិទ្យាមួយណាច្រើនកុំព្យូទ័រឬក៏ទូរស័ព្ទជាធម្មតាខ្ញុំប្រើទាំងពីរខ្ញុំអាចនិយាយបានថាទាំងពីរត្រូវតែទៅទន្ទឹមគ្នាប៉ុន្តែរបស់ដែលខ្ញុំប្រើខ្ញុំស្រឡាញ់ឃើញនោះturf ប្រអប់ turf ហ្នឹងបាទគឺខ្ញុំស្រឡាញ់បាទដល់ហើយលើសុភ័ក្រហ្នឹងស្រាប់ហើយថាយើងជាអ្នក technology អ្វីដែលថ្មីថ្មីភ្លាមភ្លាមគឺចូលចិត្តទិញភ្លាមភ្លាមបាទហើយយើងមកប្រើមុនគេកុំព្យូទ័រហើយនឹងទូរស័ព្ទខ្ញុំប្រើពីរដូចគ្នាទន្ទឹមគ្នាប៉ុន្តែនៅពេលដែលខ្ញុំប្រជុំជួនកាលខ្ញុំត្រូវប្រជុំ3ប្រជុំក្នុងថ្ងៃតែមួយអញ្ចឹងពេលចប់ប្រជុំមួយខ្ញុំអត់អាចធ្វើរបាយការណ៍ទាន់ព្រាមទេបាទអញ្ចឹងខ្ញុំត្រូវការប្រើទូរស័ព្ទកាលពីខ្ញុំនៅប្រើ full 5ក៏ខ្ញុំនៅធ្វើបានប៉ុន្តែ full 6គឺកាន់តែស្រួលមកទៀតគឺបានន័យថាប្រជុំចប់របាយការណ៍ឬក៏ឯកសារដែលគេផ្ញើជា PDF មកខ្ញុំអាច quote យកព្រាមព្រាមហើយខ្ញុំបានន័យថា brief ទុកហើយស្រេចបាទ1បាទដល់ពេលរសៀលខ្ញុំប្រជុំមួយទៀតខ្ញុំ brief ទុក2បាទល្ងាចខ្ញុំប្រជុំមួយទៀតខ្ញុំ brief ទុក3បាទហើយពេលយប់សម្រាប់ចប់ខ្ញុំធ្វើរបាយការណ៍រួមសរុបជូនថ្នាក់ដឹកនាំបាទអញ្ចឹងសរុបមកវិញ
ឺជួយខ្ញុំបានច្រើនជួយខ្ញុំបានច្រើនណាខ្ញុំអាចនិយាយបានថាពេលខ្លះវារំភើបចិត្តដែរនៅពេលដែលយើងកាន់នៅហ្នឹងបាទហើយសង្កថាជាមនុស្សម្នាក់ដែលនៅជាប់យើងហ្មងបាទចុះសម្រាប់បងពេលដែលបងកាន់សពថ្ងៃតើមុខងារអីរបស់ Galaxy Z Fold 6ដែលបងប្រើជាប់ជាងគេឬក៏ប្រើញឹកជាងគេមានចំណុច2ទី1គឺ AI Psychology បាទបាទហើយនៅក្នុងហ្នឹងវាមាន AI ច្រើនទៅទៀតវាមាន Translate វាមាន Call Translate Chat Translate ប៉ុន្តែ Psychology គឺខ្ញុំប្រើច្រើនជាងគេហើយបន្ទាប់ពី Psychology គឺខ្ញុំប្រើសម្រាប់ពេលខ្ញុំថតវីដេអូខ្លីៗនៅខាងក្រៅឧទាហរណ៍ដូចខ្ញុំនឹកឃើញកលឹះអីមួយតាក់ទងនៅនឹងការផលិតមាតិកាឧទាហរណ៍ថាឥឡូវចំណុចសំខាន់អីមួយដែលត្រូវចែកជូនបងប្អូនទាំងអស់គ្នាពាក់ព័ន្ធនឹងការផលិតមាតិកានៅលើ YouTube នៅលើ Facebook ខ្ញុំថតភ្លាមខ្ញុំប្រើបាទខ្ញុំប្រើថតភ្លាមហើយដាក់នៅលើ TikTok នឹងល្អអានេះបាទដូចយើងបានអញ្ចឹងបាទគឺថាថតយកតែម្ដងអញ្ចឹងជួយខ្ញុំបានច្រើនហើយបានន័យថាធម្មតាយើងពេលដែលនឹកឃើញអីមួយម្មមទៅដល់ផ្ទះម្មមរៀបចំខ្លួនម្មមអីវាភ្លេចបាត់ហើយប៉ុន្តែនេះអត់ទេគឺថានឹកឃើញថតយកហើយសួរថាចុះបើទូរស័ព្ទធម្មតាថតបានទេបានដូចគ្នាប៉ុន្តែសំខាន់គឺដាក់វាចូលអញ្ចឹងបាទហើយអង្គុយនៅកន្លែងរបស់យើងអារម្មណ៍របស់យើងគឺ comfort ធម្មតាទាំងខ្ញុំទាំងគេពេលដែលខ្ញុំប្រើកាមេរ៉ាក្តីទូរស័ព្ទក្តីបើសិនជាខ្ញុំនិយាយមកកាមេរ៉ាឬក៏ទូរស័ព្ទណាដែលមានគុណភាពយើងថាគុណភាពនៃកាមេរ៉ាវាអត់សូវពេញចិត្តនិយាយទៅក៏វាអត់សូវ comfort អត់សូវមានអារម្មណ៍មួយថាទំនុកចិត្តអត់សូវមានផាសុកភាពប៉ុន្តែបើយើងប្រើរបស់ទំនើបនេះគឺថានិយាយទៅដូចវាអស់ពីក្នុងចិត្តបាទបងបាទជាមួយនឹងបច្ចេកវិទ្យាសពថ្ងៃដែលយើងមានបងឧទាហរណ៍លើទូរស័ព្ទឥឡូវកាន់តែទំនើបទៅទំនប់ទៅជាពិសេសគឺវងតកូលរបស់ Samsung Galaxy Series ក្រោយៗនេះគឺសុទ្ធតែមានមុខងារពិសេសដែលសម្រួលទៅលើការងារប្រចាំថ្ងៃជាពិសេសនោះគឺការផលិតមាតិកាការផលិតថតរូបដែលជួយសម្រួលទៅលើការថតរូបយើងឲ្យបានល្អជាងមុនក្នុងនាមជាអ្នកផលិតមាតិកាវិញអានេះយើងដកឃ្លាពីការងាររដ្ឋបាទក្នុងនាមជាអ្នកផលិតវិទ្យាវិញតើបងគិតយ៉ាងណាដែរជាមួយនឹងការប្រើប្រាស់ទូរស័ព្ទនៅក្នុងការផលិតវិទ្យាដែលបងបានមានប្រសាសន៍បាញ់មិនហ្នឹងណាថាយើងដាក់ថតទៅស្រួលចុះឧទាហរណ៍តើតើមួយនឹងការកាត់តក៏ដូចជាសម្រាប់អ្នកដែលគាត់មានគោលបំណងចង់ខ្លាយដូចជាអ្នកផលិតវិទ្យាហើយបង្រឹងសេដ្ឋកិច្ចគាត់ពីបណ្ដាញ YouTube ក៏ដូចជាបណ្ដាញ Facebook ឬក៏ TikTok TikTok តិចតិចយើងរលុយបានដែរតើបងអាចមានយោបល់យ៉ាងណាដែរដើម្បីជួយលើកទឹកចិត្តពួកគាត់ឲ្យពួកគាត់យើងអាចចាប់ផ្ដើមពីទូរស័ព្ទបានដែរឬក៏សម្រាប់ខ្ញុំពីដំបូងមកក៏ខ្ញុំចាប់ផ្ដើមពីទូរស័ព្ទដែរអូបាទពីដំបូងមកខ្ញុំចាប់ផ្ដើមកាត់ក៏នៅក្នុងទូរស័ព្ទថតពីទូរស័ព្ទកាត់នៅក្នុងទូរស័ព្ទបាទហើយអត់ខ្វះទេ software សម្រាប់កាត់ដំបូងតែបងប្អូនអាចរៀនបានខ្ញុំមិនបាច់និយាយថាជា software ឈ្មោះអីទេប៉ុន្តែបាទបងប្អូនអាចសើចបាទសើចមើលតែនៅក្នុង YouTube ពេញចិត្តមួយណាបងប្អូនអាច download software ហ្នឹងយកមកប្រើបាទចំពោះបទពិសោធន៍ប្រើបានយើងដឹងបើយើងសួរក៏ពិបាកឆ្លើយដែរបាទវាត្រូវវែងទៅទៀតអញ្ចឹងសម្រាប់បងប្អូនថ្មីថ្មីដែលចង់ផលិតមាតិកាសម្រាប់ខ្ញុំលើកទឹកចិត្តបងប្អូនទាំងអស់គ្នាប្រើប្រាស់ទូរស័ព្ទដែលបងប្អូនទាំងអស់គ្នាមានក្នុងដៃប៉ុន្តែខ្ញុំចាប់អារម្មណ៍មួយថាបើសិនជាបងប្អូនប្រើតកូល Galaxy គឺកាន់តែល្អបាទហេតុអីបានខ្ញុំនិយាយអញ្ចឹង
ពីព្រោះខ្ញុំមានបទពិសោធន៍ជាមួយនឹងប្រភេទហ្នឹងហើយហើយជាមួយនឹង Series Z Fold មែនទេ Z Fold S23 S24 ឬក៏ S22 អីក៏បានដែរអូបានទៅតែប្រើបានអញ្ចឹងបានបានបាទអញ្ចឹងត្រឡប់មកវិញ software ដែលខ្ញុំជួបបងប្អូនយើងច្រើនដែលគាត់ថាគាត់ប្រើតែទូរស័ព្ទបាទគាត់ប្រើតែទូរស័ព្ទឬក៏អ្នកខ្លះគាត់ប្រើ tablet បាទហើយ Android បាទគាត់អាចប្រើបានហើយគាត់កាត់វីដេអូបានយ៉ាងស្រួលបាទបងបាទនិយាយទៅដោយសារតែវិវត្តនៅក្នុងការបង្កើតជា app ថ្មីថ្មីច្រើនបើយើងត្រឡប់ទៅ10ឆ្នាំមុន app គឺអត់មានជំរើសច្រើនទេក៏ដូចជាគ្រឿង hardware ដូចជាម៉ាស៊ីនយើងនិយាយអញ្ចឹងនេះស្រី CC Fold 6នេះសមត្ថភាពនៅខាងក្នុងគឺវាលើសពីតម្រូវការនៅក្នុងការប្រើប្រាស់បើសម្រាប់ខ្ញុំអាចនិយាយឈ្មោះ software បានដោយសារតែវាជា software មួយដែលពេញនិយមប្រចាំប្រទេសយើងគឺ CapCut បើជាទូទៅពេលដែលយើងប្រើ CapCut ជាមួយនឹងទូរស័ព្ទដូចយើងប្រើអានេះ Z Flip បាទ Z Flip វាអេក្រង់បញ្ឈរអញ្ចឹងបាទពេលដែលយើងប្រើគឺយើងបានតែមកគេហៅថាមកគោដៅណាប៉ុន្តែជាមួយនឹង Z Fold គឺវាខុសពីពួកសេរីទូរស័ព្ទទូទៅដោយសារតែពេលដែលយើងកាត់ពេលរៀងកាត់មកគឺយើងអាចកាត់បញ្ឈរចេះក៏បានបាទយើងអាចកាត់ផ្ដេកចេះផ្ដេកចេះក៏បានបាទអញ្ចឹងយើងមានអេក្រង់ពីរបាទវាជាចំណុចមួយដែលខ្ញុំអត់សូវមានឱកាសបង្ហាញដោយសារតែនេះគឺជារបៀបរបបនៅក្នុងការកាត់វីដេអូផងខ្ញុំដែរជាប្រើក្រង់2បាទហើយពេលដែលយើងមានក្រង់2យើងអត់ស្មុគស្មាញបាទចាំមិនថាពេលខ្លះពេលដែលយើងរើសម៉ាស៊ីនទូរស័ព្ទត្រូវការងារយើងក៏វាស្រួលតាមនឹងហើយបូកផ្សំជាមួយនឹងសមត្ថភាពកាមេរ៉ាដែរបាទព្រោះនេះកាមេរ៉ាផងវាគឺយើងថតបានរហូតដល់កម្រិត 8K បាទវាលើសពីតម្រូវការ8ប៉ុន្តែពេលដែលយើងថត 8K យើងយកមកបង្រួមបើស្អីយើងចង់ពង្រីកកន្លែងណាមួយដែលយើងអត់ថតបាន zoom បញ្ចូលគឺយើងចំណេញបាទបើអ្នកខ្លះគាត់ចោតសួរខ្ញុំបែបហ្នឹងគាត់ថាហ្នឹងថត 8K ទៅអីតែវាជាគោលដៅមុនផនខ្ញុំមួយពេលដែលខ្ញុំថតគឺខ្ញុំយកមកពង្រីកតាមក្រោយបើមិនខ្ញុំចង់ពង្រីកចូលកន្លែងណាអញ្ចឹងបាទហើយដូចបងមានប្រសាសន៍មិនបាច់មិញអញ្ចឹងថាទូរស័ព្ទវាអាចជួយយើងច្រើនហើយ software គឺវាមានច្រើនប្រភេទអាស្រ័យទៅលើជំនឿផនយើងចុះសម្រាប់បងពេលដែលបងប្រើប្រាស់ជាមួយនឹងខ្ញុំនៅតែចាំប្រសាបងគឺប្រើប្រាស់ Z4 តាំងពី5មកបាទហើយលោដល់6តើបបិសោតបងរវាងប្រើ5ហើយនិង6ដែល6នេះគឺមាន Galaxy AI នៅជាមួយបាទអញ្ចឹងវាមានកន្លែងចំនួនយើងច្រើនតាំងពីការថតរូបកែរូបក៏ដូចជាសង្ខេបអត្ថបទសង្ខេបរបាយការណ៍អញ្ចឹងបងគិតថាបបិសោតបងពេលដែលបងចាប់តាំងពីប្រើ Z4 6មកដល់ឥឡូវតើបងបានប្រើវាអស់សាច់នៅបងប្រើវាដល់អវ័យដែលបងត្រូវការឬក៏នៅមានមុខងួយច្រើនទៀតដែលបងអត់បានសាកនៅសម្រាប់ខ្ញុំប្រើដូចខ្ញុំបានបញ្ជាក់អញ្ចឹងថាខ្ញុំប្រើតែភាគច្រើនគឺ Cycle Research បាទបាទ Photosketch បាទសម្រាប់កែរូបអីលេងដូចខាងនេះបាទបាទ Sketch Image បាទបាទសម្រាប់ Call Translate ម្ដងមកកាលបាទបាទបាទប៉ុន្តែនៅអត់ទាន់ Full Option នេះបានន័យថាដោយសភ័ក្រលើកឡើងថាវាហួសពីតម្រូវការរបស់យើងណាពេលខ្លះបាទប៉ុន្តែខ្ញុំពេញចិត្តនៅតែនិយាយបានថាវា full option សម្រាប់ខ្ញុំហ្នឹងបាទបាទបាទសម្រាប់បងប្អូនដែលខ្ញុំអាចងាកទៅក្រោយតិចសម្រាប់បងប្អូនដែលកាត់វីដេអូអីគឺថាបត់មកគឺអែមប៉ុន្តែខ្ញុំប្រើVLLO ភាគច្រើនអូបាទបាទ VLLO ភាគច្រើនហើយក៏ render ប្រហែលទៅនឹង CamCut បាទបងប៉ុន្តែខ្ញុំក៏នៅតែពេលខ្លះក៏នៅតែម្ដងមកកាលនឹកឃើញចង់តេសបាទពីព្រោះវាយើងត្រូវតែដឹងអំពី software ហ្នឹងទាំងអស់បាទបងបាទបាទនេះ
អីដែលខ្ញុំចង់បញ្ជាក់ហើយត្រឡប់មកវិញបន្តិចZFold 6នេះគឺនៅតែខ្ញុំប្រើមិនទាន់អស់ចិត្តណាបាទនិយាយថាវានៅរឿងខ្លះដែលខ្ញុំត្រូវចូលទៅមើលច្រើនទៅទៀតហ្នឹងហើយហើយរឿងខ្លះទៀតនៅការសង្ស័យដូចជាយើងអត់ទាន់អាចនិយាយបានថាខ្ញុំប្រើពេញលេញនោះទេបាទបាទប៉ុន្តែគោះពីដំណើរការដែលខ្ញុំប្រើអស់ថ្ងៃបាទបងបាទបងមានចំណាប់អារម្មណ៍យ៉ាងណាដែរជាមួយនឹងសប្តាហ៍ថ្ងៃនេះដែលយើងឃើញថាអ្នកដែលគាត់ចាប់អារម្មណ៍ទៅលើការផលិតមាតិកាក៏ដូចជាទីញប្រយោជន៍ពីបណ្ដាញសង្គមណាដើម្បីជួយទ្រទ្រង់ជីវភាពគាត់កាន់តែមានចំនួនកើនឡើងតើចំពោះបងទស្សនៈផងបងថានេះវាជាចំណុចមួយគួរឲ្យសាទរឬក៏ជាចំណុចមួយដែលយើងគួរតែពិនិត្យពិច័យមើលឬក៏ជួយជំរុញពួកគាត់បន្ថែមចំណុចទាំងពីរនេះវាត្រូវតែទៅទន្ទឹមគ្នាទី1ខ្ញុំសង្កេតឃើញបងប្អូនយើងច្រើនគាត់ជោគជ័យនៅក្នុងការផលិតមាតិកាបាទជាពិសេសគឺបងប្អូនដែលគាត់មានអាជីវកម្មនឹងឯងគាត់សកម្មភាពនៅក្នុងអាជីវកម្មរបស់គាត់ស្រាប់បាទហើយគាត់នឹកឃើញឬក៏គាត់ចាប់ដើមមើលវីដេអូនៃការលើកទឹកចិត្តរបស់អ្នកចែករំលែកផ្សេងផ្សេងមិនថាតែខ្ញុំមិនថាបងប្អូនផ្សេងផ្សេងគាត់ចាប់ដើមនឹកឃើញថាសកម្មភាពបែបហ្នឹងគឺជាសកម្មភាពដែលគាត់អាចថតវីដេអូបានហើយជាសកម្មភាពដែលអាចប្រម៉ូទនៅអាជីវកម្មរបស់គាត់បានបាទអញ្ចឹងគាត់ចាប់ដើមធ្វើទៅក៏រីកចម្រើនទាំងអាជីវកម្មបានចំណូលហើយគាត់ branding របស់គាត់ក៏កាន់តែមានបាទហើយចំណុចមួយទៀតគឺមានបងប្អូនយើងខ្លះគាត់នៅមានកម្រិតអញ្ចឹងក៏យើងនៅតែតម្រង់ទិសគាត់ជាប់ចំណិចអត់អាចប្រឡែងគាត់បានទេគាត់ក៏ឲ្យនៅផ្លូវបាទឲ្យនៅផ្លូវបាទធ្វើម៉េចឲ្យគាត់តាមទៅឲ្យគាត់បានន័យថាកុំឲ្យគាត់មានកំហុសដូចខ្ញុំដូចសុភ័ក្របាទប្រហែលជាសុភ័ក្រមានកំហុសតិចតួចជាងខ្ញុំមកខ្ញុំមានបងមានច្រើនបាទកំហុសខ្លះយកតែចេះថ្ងៃនេះខ្ញុំហែកគេចុះមហាជនភិកច្រើនគាត់ឃើញតែរបស់ដែលយើងសម្រេចលទ្ធផលល្អទេបាទលទ្ធផលមិនល្អគាត់អត់បានឃើញដោយសារយើងអត់បានបញ្ចេញបាទហ្នឹងហើយអានឹងវាមានមែនមែនអត់ទេវាច្រើនហើយខ្ញុំទម្រាំតាដល់ចំណុចនេះគឺខ្ញុំចំណាយពេល4ឆ្នាំតែពីចាប់ផ្ដើមដល់ទទួលបានកម្រៃគឺ4ឆ្នាំអញ្ចឹង4ឆ្នាំដំបូងហ្នឹងគឺអំបិលចំណាយរហូតបាទបាទបាទប៉ុន្តែដល់ការស្រឡាញ់បាទបាទស្រឡាញ់និយាយទៅស្រឡាញ់ហ្នឹងមិនមែនស្រឡាញ់តែមាត់ញ័យទេណាស្រឡាញ់គឺចេញពីខាងក្នុងមកនិយាយពាក្យហ្នឹងគឺអត់មានគេខ្មាស់ទេគឺស្រឡាញ់ពិតអញ្ចឹងខ្ញុំងាកមកបន្តិចខ្ញុំចង់ឲ្យបងប្អូនយើងទាំងអស់គ្នាដែលគាត់ស្រឡាញ់នៅការផលិតមាតិកាឬក៏ស្រឡាញ់នៅទេពកោសល្យអីដែលបងប្អូនទាំងអស់គ្នាមានណាបងប្អូនទាំងអស់គ្នាអាចថតនៅអ្វីដែលបងប្អូនទាំងអស់គ្នាចូលចិត្តអ្វីដែលបងប្អូនទាំងអស់គ្នាស្រឡាញ់អ្វីដែលបងប្អូនទាំងអស់គ្នាមានបង្ហាញទេពកោសល្យរបស់បងប្អូនទាំងអស់គ្នាទៅបាទដូចសុភ័ក្រលើកឡើងអញ្ចឹងគឺ4ឆ្នាំអត់បានអីទាំងអស់អំបិលប៉ុន្តែលទ្ធផលចុងក្រោយគឺពេលខ្លះយើងអាចនិយាយបានថាឡើងលើភ្នំពេលដែលយើងឡើងវាហត់វានឿយប៉ុន្តែពេលដែលយើងដល់កំពូលភ្នំហើយយើងដឹងថាទស្សនីយភាពនោះវាស្អាតប៉ុណ្ណាបាទបាទហើយខ្ញុំក៏សូមអធិស្ឋានផងបើសិនជាខ្ញុំនិយាយទៅមានការលើសលុះអីហើយខ្ញុំនិយាយអត់ច្បាស់បាទនៅមានរឿងច្រើនទៀតដែលត្រូវចែករំលែកតាមពិតបានជជែកជាមួយសុភ័ក្របានមកដល់ស៊ីតយោគឺជាក្តីសុបិនរបស់ខ្ញុំមួយអូយអរគុណបាទអរគុណជាក្តីសុបិនពូយើងជួចចិត្តជួចចិត្តជួចចិត្តស្រឡាញ់ការរៀបចំបាទបងបាទមានឱកាសខ្ញុំនឹងរៀបចំឲ្យបានស្អាតដូចសុភ័ក្រអញ្ចឹងអត់អីទេបងតែចិត្តគ្នាត្រូវការជំនួយសួរបានគ្រប់ពេលវេលាបាទនិយាយរួមទៅខ្ញុំត្រឡប់មកការងារខ្ញុំវិញគឺ
ខ្ញុំស្ដាយដែរពេលដែលខ្ញុំចាប់ផ្ដើមដំបូងព្រោះការចំនួនហ្នឹងគឺទូរស័ព្ទនៅកម្រិតមួយដែលយើងអត់អាចយកមកផលិតវីដេអូឲ្យប្រៀបដូចជាមួយនឹងកាមេរ៉ាបានទេព្រោះ2014វានៅមានកម្រិតច្រើនយើងថតបានក៏ប៉ុន្តែក្នុងកំឡុងពេលហ្នឹងក្នុងមជ្ឈដ្ឋានហ្នឹងគឺគេទទួលយកមែនគុណភាពបែបហ្នឹងប៉ុន្តែបើយើងប្រៀបជាមួយនឹងបច្ចេកវិទ្យាបច្ចុប្បន្នដូចស៊េរី Z Fold ស៊េរី Z Flip ឯនេះយើងថតវីដេអូ10ឆ្នាំទៅមុខទៀតក៏គុណភាពវីដេអូនោះនៅតែទទួលយកបានរូបភាពហ្នឹងក៏គេនៅតែមើលចូលភ្នែកដោយសារតែកម្រិតវាគឺលើសពីស្តង់ដារទូទៅទៅហើយអញ្ចឹងមិនថារបត់ការអភិវឌ្ឍរបស់បច្ចេកវិទ្យាមួយមួយគឺយើងស្មានទុកអត់បានហើយដូចជា AI ជាដើមការងារខ្ញុំគឺខ្ញុំជាមនុស្សម្នាក់ដែលឥឡូវខ្ញុំកាត់បន្ថយការបញ្ចេញជាមួយនឹងរបស់ដែលខ្ញុំមិនសូវច្បាស់ដូចជា AI មួយចំនួនដែលវគ្គមុនវគ្គមុនខ្ញុំបានជជែកជាមួយនឹងភ្ញៀវកិត្តិយសដែរទៅលើការយកទិន្នន័យយកមកបង្រៀន AI ឲ្យវាចេះឧទាហរណ៍ការយកសំឡេងមកបំលែងការយករូបភាពមកធ្វើ deep fake បាទ deep fake ហ្នឹងគឺបំភាន់ភ្នែកបងធ្លាប់ឃើញខ្ញុំជឿអញ្ចឹងអានេះវាជារបស់មួយដែលយើងត្រូវគិតពិចារណាដែរក៏ដូចជាត្រូវអប់រំប្រជាជនយើងប្រិមិត្តទស្សនិកជនគាត់ស្ដាប់ក៏ដោយមើលក៏ដោយឲ្យគាត់យល់ថាវាជាអាវុធមុខពីរដូចបងមានប្រសាសន៍អញ្ចឹងអាវិជ្ជមានផងវិជ្ជមានផងប៉ុន្តែអាស្រ័យទៅលើអ្នកប្រើដែរចំពោះបងតើបងមានការព្រួយបារម្ភទេជាមួយនឹងការអភិវឌ្ឍនៅតែចោតសុំម្ដងទៀតដែរគឺទៅលើវិស័យបច្ចេកវិទ្យារបស់ AI នេះដែលសប្ដថ្ងៃនេះគឺវាមានសមត្ថភាពសុទ្ធសឹងតែលើសពីអ្វីដែលយើងធ្លាប់គិតបានទាំងអស់វាសុទ្ធសឹងថាដូចនៅក្នុងរឿងដែលយើងធ្លាប់មើលតើតើបងមានការព្រួយបារម្ភឬក៏អត់ឬក៏បងមានការរំពឹងទុកខ្ពស់ថាយើងនឹងបត់បែនទៅតាមកលតិសៈបានល្អបាទចំណុចនេះគឺបើសម្រាប់ខ្ញុំបាទខ្ញុំអត់ដែលប្រើប្រាស់ AI ក្នុងគោលដៅបំលែងសំឡេងឬក៏បំលែងជារូបភាពទេបាទលុះត្រាតែរូបហ្នឹងជារូបខ្ញុំហើយយកមកកែលេងអាហ្នឹងខ្ញុំធ្វើប៉ុន្តែបើថាខ្ញុំយករូបភាពរបស់គេឬក៏រូបភាពទេសភាពដែលល្អប្រណិតផងសក់យើងឬក៏សំឡេងអ្នកនេះអ្នកនោះយកមកកែខ្ញុំអត់ដែលចែករំលែកនៅរឿងទាំងអស់ហ្នឹងទេពីព្រោះវាបើសិនជាយើងចែករឿងទាំងអស់ហ្នឹងដូចជាភ័ក្រលើកឡើងអញ្ចឹងថាវាគឺដូចជាយើងសាប្រុសនៅផលអវិជ្ជមានសម្រាប់ AI ទៅកាន់ប្រជាពលរដ្ឋឬក៏ទៅខ្ញុំជាអ្នកចែករំលែកមេតិការអញ្ចឹងបើសិនជាខ្ញុំចែករំលែករឿងហ្នឹងបានន័យថាអ្វីដែលគាត់ទទួលបានពីខ្ញុំទៅគឺសុទ្ធតែជាចំណុចដែលគួរឲ្យព្រួយបារម្ភបាទបាទពីព្រោះកាលណាប្រើខុសគឺវាប្រឆាំងពីសង្គមអញ្ចឹងបានត្រឡប់មកវិញនៅកិច្ចការងាររបស់ខ្ញុំក៏ដោយក៏នៅតែគ្រប់គ្រងទៅលើគេហៅព័ត៌មានមិនពិតហ្នឹងណាបាទបាទអាហ្នឹងគឺវាជាចំណែកមួយនៃព័ត៌មានដែលមិនពិតចឹងកាលណាយើងប្រើ AI បំលែងបន្លំគឺអាហ្នឹងឯងបាទអញ្ចឹងត្រឡប់មករឿងផងយើងវិញគឺខ្ញុំចង់ឲ្យបងប្អូនយើងតែបានស្ដាប់ដែលបានមើលតាក់ទងជាមួយនឹងការប្រើប្រាស់ AI ក្តីឬក៏ស្ដាប់នៅTikTok របស់ពួកខ្ញុំក្តីគឺបងប្អូនអស់គ្នាអាចពិចារណាឡើងវិញតាក់ទងមួយការប្រើប្រាស់ AI យើងប្រើឲ្យចំគោលដៅរបស់យើងបាទកុំប្រើប្រាស់វានៅក្នុងបំណងណាមួយដែលវាប៉ះពាល់ដល់សង្គមជាពិសេសគឺវប្បធម៌របស់យើងបាទអរគុណបាទបងបាទសំណួរនេះរៀងសួរចោតទៅលើទូននីតិបងក្នុងនាមជាមន្ត្រីក៏ដូចជាក្នុងអ្នកផលិតមេតិការដែរពួកខ្ញុំ
ព្យាយាមរកកន្លែងមួយដែលខ្ញុំចង់ឲ្យអារម្មណ៍មួយនេះចេញទៅខាងក្រៅហើយឲ្យគេទទួលស្គាល់ដែរព្រោះថាភាពច្រើនគឺអត់ធ្វើត្រូវមកចឋានបងដឹងហើយថាបណ្ដាញសង្គមដូចជា YouTube យើងអាចរកចំណូលបានដោយស្របច្បាប់បានន័យថាវាជាផ្លូវការពីមុនយើងធ្លាប់តែដាក់ប្រទេសផ្សេងបានយើងរកចំណូលបានឥឡូវយើងជា partner country 100% បានន័យថាប្រទេសជាដៃគូហើយ Facebook វានៅក្នុងកម្រិតមួយគឺថ្ងៃកាត់ថ្ងៃកោប៉ុន្តែចាំជាក់ស្ដែងគឺមានហើយខ្ញុំមានដោយសារតែ Facebook ឲ្យ auto មានអ្នកសួរខ្ញុំច្រើនថាហេតុអីមិនធ្វើកើតខ្ញុំមិនដឹងបើគេឲ្យ auto ក៏ដូចជា TikTok ហើយនឹងបណ្ដាសង្គមជាច្រើនទៀតដែលបងមានអារម្មណ៍ថាតូចចិត្តទេបងដែលប្រទេសយើងភាគច្រើនគឺជាប្រទេសមួយដែលគេមិនសូវជាឲ្យអតិភិបនៅក្នុងការឲ្យប្រើប្រាស់មុខងារពេញសិទ្ធដូចប្រទេសជិតខាងនៅគេទទួលបានអញ្ចឹងណាដូចជា YouTube ជាដើមឧទាហរណ៍យើងមាន membership subscription យើងមាន fan subscription យើងមានជាការលក់ merchandise មានជាការផ្ដល់នៅ gift all ជាដើមអញ្ចឹងណាមុខងារទាំងអស់នេះការពិតបើយើងប្រៀបធៀបចំនួនអ្នកផលិតមាតិកានៅក្នុងស្រុកយើងសប្ដាហ៍ខ្ញុំគាត់ថាយើងមានចំនួនច្រើនមែនតើហើយដែលយើងអាចគួរតែស្នើសុំបានប៉ុន្តែក្នុងនាមបងជាមន្ត្រីតើបងមានដែរគិតថាថ្ងៃណាមួយយើងអាចនឹងកាត់ជាករណីមួយដើម្បីស្នើទៅពួកគាត់ឲ្យពួកគាត់ត្រួតត្រងអ្នកផលិតមាតិកានៅក្នុងស្រុកនេះពោះសប្ដាហ៍ថ្ងៃបើសិនជាអ្នកផលិតមាតិកាទាំង Facebook ទាំង TikTok ទាំង YouTube ឈប់ទាំងអស់បើពួកគាត់ឈប់ទាំងអស់ខ្ញុំគិតថា content មាតិកាដែលចេញពីប្រទេសយើងនឹងខ្វះហើយព័ត៌មានដែលចេញពីប្រទេសយើងហ្នឹងក៏កាន់តែបាត់បង់តើបងមានដែលគិតថាចង់ឲ្យវាคล้ายទៅជាស្ថានភាពមួយផ្សេងឬក៏ចង់ឲ្យធ្វើឲ្យស្ថានភាពនឹងប្រសើរឡើងឬក៏បងមានដឹងតែហេតុផលអីហេតុអីក៏យើងអាចទទួលបានការផ្ដល់ការមុខងារទាំងអស់ហ្នឹងឲ្យយើងឲ្យពេញលេញចឹងសម្រាប់ខ្ញុំមានហេតុផល2ទី1នរណាក៏ដឹងដែរថាស្រុកយើងប្រជាពលរដ្ឋតិចបាទចំនួនទីផ្សារតិចបាទប៉ុន្តែជប់បើយើងប្រៀបធៀបទៅចុះនៅវៀតណាមតាមពិតបើតាមខ្ញុំដឹងនៅវៀតណាម YouTube បើកប៉ុន្តែ Facebook ក៏នៅអត់ទាន់បើកដែរដូចយើងអញ្ចឹងអូខេមួយថ្ងៃកាត់មួយថ្ងៃកោតមួយថ្ងៃកាត់មួយថ្ងៃកោតដូចគ្នាបាទអញ្ចឹងត្រឡប់មកវិញខ្ញុំសូមនិយាយអំពី platform ទាំង3ទាំង4ដែលសភាពលើកឡើងមកទី1ខ្ញុំគិតថាចំនួនទីផ្សារតូចទី2យើងឃើញថាបើសិនជាយើងផលិតមាតិកាសម្រាប់ក្នុងស្រុកមិនថាខ្ញុំមិនថាសភាចំណូលពីបានពីការផលិតមាតិកាក្នុងស្រុកសម្រាប់ខ្ញុំ channel YouTube របស់ខ្ញុំផ្ទាល់ដែលខ្ញុំចែករំលែកហ្នឹងណាពាណិជ្ជកម្មបាទយើងនិយាយថាធូរថ្លៃមែនតើបាទអាហ្នឹងគឺយើងចែកទាំងអស់គ្នាបាទហើយអញ្ចឹងហើយបានជាខ្ញុំខ្ញុំព្រួយបារម្ភប៉ុន្តែខ្ញុំសាទរចំពោះក្រសួងប្រៃសណីដែលគាត់បាទគាត់ព្យាយាមបាទបាទខ្ញុំមានមិត្តភក្តិដែលគាត់ធ្វើការនៅទីនោះគាត់ថាជួនកាលក៏មានបានន័យថាអាដំណើរការនៃការចែកគ្នានៃការនេះហ្នឹងតែនាំឲ្យដូចស្រុកខ្មែរយើងកាលពីដើមមកអត់មាននេះគេដកបាទគេដកបាទដល់ពេលក្រោយមកការជជែកគ្នាអញ្ចឹងទៅសម្របសម្រួលពីក្រសួងអញ្ចឹងទៅបើកមកវិញបើកមកវិញគឺបើកមកវិញលើកនេះគឺបានន័យថា
បើកទាំងទីតាំងប្រទេសឲ្យតែម្ដងកាលពីមុនអត់ទេអត់មានទេអត់មានទេតែយើងរកកម្ពុជាអត់ឃើញទេបាទអញ្ចឹងអានេះគឺជាការខិតខំប្រឹងប្រែងរបស់ក្រសួងហើយខ្ញុំអរគុណដែលបងប្អូនមួយចំនួនគាត់មានការទីទានអីផ្សេងផ្សេងអាហ្នឹងខ្ញុំមិនលើកឡើងទេប៉ុន្តែខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាបើមកយើងនិយាយសាមញ្ញថាខ្ញុំបើខ្ញុំនៅផ្ទះអ្នកណាខ្ញុំតែងតែចូលចិត្តគឺដល់ស្រឡាញ់ផ្ទះអ្នកហ្នឹងយើងអាចនិយាយបានថាអញ្ចេះឪពុកម្ដាយឪពុកម្ដាយយើងអត់អត់ដែរចោលយើងទេទោះបីជាគាត់ជាចោលក៏ដោយនិយាយសាមញ្ញចេះក៏នៅតែជាឪពុកម្ដាយរបស់យើងទោះបីគាត់ជាមនុស្សឈួតដែរក៏នៅតែជាឪពុកម្ដាយរបស់យើងបាទអញ្ចឹងសរុបមកវិញខ្ញុំចង់ឲ្យបងប្អូនសម្លឹងមើលចំណុចល្អចំណុចល្អតែការខិតខំប្រឹងប្រែងរបស់ក្រសួងដែលពាក់ព័ន្ធទាំងអស់ហើយខ្ញុំនិយាយបែបនេះមិនមែនបានន័យថាខ្ញុំកាន់ជើងអីទេប៉ុន្តែវាជារួមគឺត្រូវអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាសម្លឹងទៅឃើញតាអវិជ្ជមានឃើញតាអវិជ្ជមានមនុស្សហ្នឹងគឺដឹងថាអាក្រក់រហូតតែប៉ុន្តែបើសិនបងប្អូនទាំងអស់គ្នាសម្លឹងទៅឃើញចំណុចល្អការរស់នៅរបស់យើងគឺខ្ញុំតែងតែគិតអញ្ចឹងសូម្បីតែប្តីប្រពន្ធគ្រួសារក៏ដោយបើសិនជាបងប្អូនទាំងអស់គ្នាខឹងគ្នាហើយគិតតែពីរឿងនឹកតែឃើញតែរឿងមិនល្អចំពោះគាត់គឺមិនយូរហ្មងទេគ្រួសារនឹងបែកបាក់ប៉ុន្តែបើសិនបងប្អូនទាំងអស់គ្នាខឹងគ្នានឹកឃើញថាកន្លែងហ្នឹងគឺគាត់កសាងចាប់ដៃយើងមកពីដំបូងមកហេតុអីមកនឹកឃើញចំណុចល្អរបស់គាត់គឺបាទអាហ្នឹងធ្វើយើងធូរអារម្មណ៍ខ្ញុំមានប៉ុណ្ណឹងហើយសម្រាប់បកមកខាងក្រោយវិញបន្តិចដែលសុភ័ក្រសួរអំពីការសាតរការព្រួយបារម្ភពាក់ព័ន្ធទៅនឹងការបើកឲ្យរលុយនៅក្នុងស្រុកទៅថ្ងៃអនាគតខ្ញុំគិតថាមិនយូរហ្មងទៀតទេបាទ Facebook ក៏ដូចជា TikTok ព្រោះខ្ញុំក៏បានជួបមួយនឹងតំណាង TikTok ស្រុកខ្មែរដែរដោយសារខ្ញុំនៅក្រសួងបានបងបានកិច្ចការ YouTube កិច្ចការ Facebook កិច្ចការ TikTok 3 social media ធំៗនេះគឺខ្ញុំបានជួបជជែកជាមួយពួកគាត់ខ្លះខ្លះដែរគាត់ថាខ្ញុំដឹងសាច់យើងដែរតែមិនទាន់ហ៊ាននិយាយជាផ្លូវការគាត់ថាយើងដឹងថាវានឹងបាននឹងដំណើរការបាទដំណើរការនឹងទៅបន្តិចម្ដងបន្តិចបាទបងបាទនិយាយចាក់ស្ដាយទៅដោយសារខ្ញុំពេលខ្លះខ្ញុំអន់ចិត្តដែរដោយសារអឺមពេលដែលខ្ញុំទៅក្រៅប្រទេសខ្ញុំជួបជាមួយនឹងបរទេសគាត់មើលឃើញ Channel ផងយើងក្នុងកម្រិតមួយដែលថាខ្ពស់ដែលគាត់គិតណាហើយគាត់ថាអូនឯងប្រកបជាមហាសទ្ធិខ្ញុំថាទេអត់ទេបានលុយទេលោកអើយបើកលុយមើលណាហាប៉ុន្តែគាត់លើកយោបល់មួយមកខ្ញុំធ្វើឲ្យខ្ញុំគិតគាត់ថាគាត់យល់ថាប្រទេសយើងមានប្រជាជនតិចទីផ្សារយើងតូចហើយយើងគិតមើលវិញថាបើសិនជាអ្នកដែលគាត់មើលនៅក្នុងប្រទេសយើងឥឡូវឧទាហរណ៍មេតការខ្ញុំសម្រាប់ប្រជាជនខ្មែរទូទៅគាត់មើលរួចគាត់ចេញពាណិជ្ជកម្មតែយើងអ្នកផលិតអ្នកអត់បានលុយទេប៉ុន្តែតើលុយដែលពាណិជ្ជកម្មចេញនឹងទៅណាអានេះគឺជាចំណុចមួយដែលខ្ញុំឆ្លាតចេញមកហើយក៏ខ្ញុំឆ្ងល់ដែរថាតើបណ្ដាញសង្គមដូចជា platform របស់ YouTube នឹងគាត់កេងប្រវាញ់ពីយើងឬក៏គាត់ស្មើភាពដើម្បីដំណើរភាពជាមួយយើងព្រោះថាបើសិនជាយើងមិនបានលុយអ្នកមើលចេញ ad ហើយចេញ ad ច្រើនទៀតតើលុយនឹងទៅណាព្រោះក្រុមហ៊ុនគេផ្សាយពាណិជ្ជកម្មហើយក្រុមហ៊ុនខ្លះគឺក្រុមហ៊ុននឹងស្រុកទៀតធនាគារដូចភេសជ្ជៈអីយើងគាត់ផ្សាយច្រើនណាប៉ុន្តែលុយនឹងគឺអត់បានមកដល់យើងទេគឺទៅកន្លែងមួយតែទៅណាហើយខ្ញុំដឹងថាលុយនឹងមិនទៅរត់ទៀត
ចង់មកថានេះដែលខ្ញុំចង់អំពាវនាវថាបើសិនជារដ្ឋាភិបាលគាត់គួរតែមានធានការឲ្យពួកគាត់នឹងតម្រង់ថវិកានឹងចំនួនមកអ្នកផលិតមាតិកាដែលគាត់ឥឡូវមិនបាច់សម្រាប់ខ្ញុំនិយាយសម្រាប់អ្នកដែលគាត់ផ្សព្វផ្សាយតាមអនឡាញ Eco Texture ឬក៏ផ្សព្វផ្សាយតាមការអប់រំតាក់ទងជាមួយនឹងវិស័យបច្ចេកវិទ្យាដូច AI ជាដើមអញ្ចឹងឲ្យគាត់មានចំណូលដើម្បីទប់ទៅលើការចំណាយណាចង់បានថាអានឹងមួយគឺជាចំងល់មួយដែលខ្ញុំគិតថាខ្ញុំចង់រកចម្លើយហើយខ្ញុំជឿថាបងក៏មានការគិតបន្តិចបន្តួចដែរទៅលើចំងល់នេះហើយសង្ឃឹមថាយើងនឹងមានដំណោះស្រាយនៅថ្ងៃមុខប៉ុន្តែតាមភាសាបងមានបាច់មិញអញ្ចឹងថាដំណឹងល្អនឹងមានអញ្ចឹងមានតែអត់ធ្មត់ចាំទៀតណាមកខ្ញុំរកឱកាសរកមនុស្សសួរឲ្យត្រូវដោយសារអីយើងមិនចេះតែសួរទេពោះនេះគឺជាអ្នកដែលតតអ្នកដែលយល់ដូចបងប្រុសបានដឹងថារឿងហ្នឹងវាយ៉ាងម៉េចត្រឡប់មកថារឿងយើងវិញទៅលើទូរស័ព្ទនេះខ្ញុំចង់ឲ្យបងស្ម័យមើលទូពួកបងបងមានប្រសាសន៍ថាបងប្រើឆប់ថ្ងៃជាប់ជាមួយបងច្រើនមែនតើអូថប់ឥឡូវដកចេញព្រោះបងអត់មានតើការងារបងស្ទះអត់បើសិនជាបងអត់មាន Galaxy Z Fold 6នៅជាមួយបងតាមមួយថ្ងៃឬក៏ពីរថ្ងៃទៅការងារបងនឹងខ្លាយទៅជីយ៉ាងណាអត់បាននិយាយទៅគឺដោយអត់មានដៃឆ្វេងដៃស្ដាំអញ្ចឹងបាទវាជួយកិច្ចការខ្លះឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ថាឥឡូវខ្ញុំធម្មតាកិច្ចការងាររដ្ឋពេលខ្លះត្រូវប្រជុំភ្លាមហៅភ្លាមអូបាទបាទត្រូវប្រជុំភ្លាមហៅភ្លាមព្រោះមានកិច្ចការខ្លះគេហៅកិច្ចការងារផ្ទៃក្នុងបាទបងអញ្ចឹងបើសិនជាអត់មានទេប្រើទូរស័ព្ទធម្មតាមិនមែនថាមិនបានទេគ្រាន់ថាខ្ញុំត្រូវណូតសៀវភៅនោហ្នឹងណូតសៀវភៅខ្ញុំត្រូវត្រឡប់មកវិញខ្ញុំត្រូវ review នៅក្នុងសៀវភៅប៉ុន្តែនៅពេលដែលខ្ញុំមាន full six មកន័យថាដូចខ្ញុំនិយាយថាជំនួយការអញ្ចឹងគឺម្នាក់មកជាប់ជាមួយខ្ញុំហើយខ្ញុំចូលចិត្តកាលពីមុនពេលប្រជុំបើសិនជាខ្ញុំទៅម្នាក់ឯងខ្ញុំអត់ទៅទៅទេត្រូវតែមានអនុយុគឋានទីមួយទៅជាមួយគ្នាដើម្បីពេលដែលប្រជុំចប់យើងនឹងជជែកគ្នាពីព្រោះពេលខ្លះយើងអាចស្ដាប់អារម្មណ៍របស់យើងវាអត់មូលទេតែនៅពេលដែលខ្ញុំមាន full six បានន័យថាគាត់មិនបាច់មកជាមួយខ្ញុំក៏បានដែរព្រោះបាទមានមួយសម្រាប់ record ឲ្យខ្ញុំសម្រាប់បកប្រែសម្រាប់អីមកជាពិសេសគឺពេលខ្លះប្រជុំ online អីក៏ត្រូវការវាសំខាន់ដែរបាទបងបាទត្រូវឯងបងត្រូវឯងចង់ខ້ອຍបាទយើងមិនជជែកគ្នាបានយូរគ្រាន់បានមែនតើជាមួយនឹងសំណួរមួយនេះខ្ញុំក៏បានចោទសួរទៅវាគ្មិនពីររូបផងដែរភ្ញៀវកិត្តិយសអញ្ចឹងបងដឹងហើយថា AI រាល់ការប្រើប្រាស់ក៏ដូចជាមុខងារពិសេសផង AI នោះគឺវាផ្ដោតទៅលើរបស់មួយធំមែនតើធម្មតា AI គេប្រូក្រាមវាបង្កើតឡើងមកប៉ុន្តែជាមួយនឹងប្រូក្រាមដែល AI មនុស្សយើងបង្កើតហ្នឹងគឺវាត្រូវមាន data set data training data តន្ន័យដែលវឹកហាត់ដោយមនុស្សយើងបញ្ចូលទៅអញ្ចឹងមានក្រុមហ៊ុនដែលគាត់យកតន្ន័យផងយើងឧទាហរណ៍ដូច YouTube ជាដើម Facebook TikTok ក៏ដូចជាបណ្ដាញសង្គមផ្សេងៗគាត់យកអានឹងទៅប្រើប្រាស់នៅក្នុងការវឹកហាត់ AI គាត់បើសិនជារឿងនេះកើតឡើងមកលើបងគេយកតន្ន័យផងបងយកទៅបងវឹកហាត់ AI នោះដើម្បីទាញយកប្រយោជន៍ពីបងឬក៏ពីប្រទេសយើងចុះថាតើបងមានអារម្មណ៍បែបណាដែរជាមួយនឹងកលតិសាហ្នឹងរឿងនេះសតើជារឿងដែលខ្ញុំប្រហែលជាសុភ័ក្រគិតដូចខ្ញុំដែរបាទអញ្ចឹងសម្រាប់អារម្មណ៍របស់ខ្ញុំធម្មតាទេបើសិនជាយើងត្រូវបានគេយកទៅនណីទៅយើងខ្លួនឯង
មិនអាចទទួលយកបានទេត្រូវបាទអាហ្នឹងគឺយើងខ្លួនឯងមិនអាចទទួលយកបានទេអញ្ចឹងប៉ុន្តែសួរបញ្ជាក់ទៅវិញថាចុះយើងមានចំណាត់ការអីសម្រាប់កិច្ចការងារនេះសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមាន contact ជាមួយនឹងថ្នាក់ដឹកនាំរបស់ social media ទាំងអស់ហ្នឹងអញ្ចឹងអាហ្នឹងខ្ញុំនិយាយបែបខ្ញុំណាប៉ុន្តែប្រជាជនទូទៅត្រឡប់ទៅប្រជាជនទូទៅវិញប្រជាជនទូទៅប្រជាពលរដ្ឋយើងភាគច្រើនគឺគាត់ពេលខ្លះគាត់ទៅកន្លែងណាគាត់ច្រើនចំណាំថាទៅកន្លែងណាគាត់ផុសគាត់ take គាត់ check in អីចឹងឧទាហរណ៍អាហ្នឹងលក្ខណៈទូទៅរបស់គាត់តែអត់បានសម័យមើលថាចូលតើមាន app ណាដែលកំពុងតែ track យើងឬក៏មានអ្នកណាដែលគាត់ឥឡូវសម័យបច្ចេកវិទ្យាអ្នកណាតាមយើងក៏យើងអត់ដឹងដែរត្រូវឯខ្លះប៉ុន្តែបើសិនជាយើងមានជំនាញយើងមានចំណេះដឹងខ្លះពាក់ព័ន្ធនឹងបច្ចេកវិទ្យាយើងដឹងថាយើងគួរប្រយ័ត្នអីកន្លែងណាយើងគួរប្រយ័ត្នអញ្ចឹងខ្ញុំសម្រាប់ខ្ញុំខ្ញុំលើកទឹកចិត្តថាបងប្អូនទាំងអស់គ្នាពេលខ្លះការចែកចម្លែកយើងនៅលើបណ្ដាញសង្គមយើងគួរតែលាក់ខ្លះយើងគួរតែអាចកំបាំងខ្លះជាក្រុមគ្រួសារក្តីឬក៏កន្លែងដែលយើងនៅក្តីការស្នាក់នៅផងយើងក្តីក៏ដូចគ្នាដែរអញ្ចឹងអាទិន្នន័យផងយើងទាំងអស់ហ្នឹងគឺគេប្រមូលបានទាំងអស់បាទបាទខ្ញុំនៅតែបកត្រឡប់មកវិញអញ្ចឹងបជាក៏ដូចជាសំណួរផងសុភ័ក្រថាតើខ្ញុំមានអារម្មណ៍បែបណាសម្រាប់ការយកទិន្នន័យផងខ្ញុំទៅវាអត់សប្បាយចិត្តដូចគ្នាណាបាទគេយកទិន្នន័យផងយើងទៅហើយគេចំណេញនៅលើយើងជាពិសេសគឺសុភ័ក្រថា load ad ប៉ុន្តែយើងអត់បានលុយហ្នឹងហើយតើវាទៅណាបាទហ្នឹងគឺជាគេចំណេញអាហ្នឹងវាអត់មានអីក្រៅអំពី platform វាណាបាទបាទ platform វាហ្នឹងហើយបងបាទហ្នឹងអូខេបងអរគុណមែនតើជាមួយនឹងការបកស្រាយបញ្យលយ៉ាងច្បាស់ក្បោះក្បាយមែនតើហើយស្រួលយល់មែនតើអត់មានពាក្យបច្ចេកទេសណាដែលបងប្អូនខ្ញុំគាត់ថាស្ដាប់មើលទៅអាចនឹងពិបាកនៅក្នុងការគិតទេព្រោះជាទូទៅការចែកគ្នាគឺយើងតែងតែចង់ឲ្យអ្នកដែលគាត់ស្ដាប់អ្នកដែលគាត់មើលគាត់យល់ហើយដរាបណាគាត់យល់គឺយើងបានបន្ថែមនៅការយល់ដឹងទៅលើអ្នកដែលគាត់មើលហ្នឹងគាត់ជួយបញ្យលអ្នកដទៃទៀតបន្តហើយមុននឹងទៅនឹងក៏សូមអរគុណមែនតើដល់បងប្រុសដែលបានចូលរួមបាទកំភៃបងយើងមានពេលក្រោយទៀតយើងដាក់វែងជាងហ្នឹងផងហើយយើងបង្ហាញទៅលើអេក្រង់ហ្មងព្រោះខ្ញុំមានរឿងច្រើនណាស់ដែលខ្ញុំចង់សួរនាំក៏ដូចជាជជែកជាមួយបងប្រុសតែនេះចិត្តគ្នាស្រាប់ហើយសម្រាប់បងប្អូនដែលបានមើលមកដល់វគ្គនេះសូមអរគុណមែនតើហើយបងប្អូនជួយខ្ញុំរឿងមួយ Share វីដេអូនឹងឲ្យច្រើន Like Comment មកខាងក្រោមមកពួកអីខ្ញុំចង់ជំរុញឲ្យ Samsung ក៏ធ្វើកម្មវិធីនេះតទៀតព្រោះថាឥឡូវនេះគឺយើងដល់វគ្គទី3ហើយហើយបើសិនជាបងប្អូនពេញចិត្តបញ្ចេញមតិទាំងអស់គ្នាព្រោះថានេះគឺជាកម្មវិធីមួយទៀតដែលខ្ញុំគិតថាមួយផ្នែកទៀតដែរដែលជួយលើវិស័យបច្ចេកវិទ្យាក៏ដូចជាយើងមានថវិកាគ្រប់គ្រាន់ក្នុងការផលិតឲ្យមានគុណភាពជាងនេះទៀតហើយសម្រាប់ខ្ញុំគឺខ្ញុំមានកិត្តិយសមែនតើដែលបានជា host នៅក្នុងកម្មវិធីនេះក៏ដូចជាមានវាគ្មិនគុណភាពតែម្ដងទាំង3រូបបាទបងជេរីសៃហាក៏ដូចជាបងប្រុសវិស្នាសូមអរគុណបងម្ដងទៀតសម្រាប់បងប្អូនបើសិនជាចង់បាន Galaxy Z Fold ក៏ដូចជា Z Flip ទិញបាននៅគ្រប់បណ្ដាសាខាទាំងអស់មានបណ្ដាសាខាទេហាងប៉ុន្តែទិញរបស់ដែលមានធានាបើសិនជាទិញរបស់មានធានាបងប្អូនបែកអេក្រង់គឺគេនឹងបដូរជូនក្នុងរយៈពេល1ឆ្នាំចាប់ពីថ្ងៃទិញទៅហើយបើទិញអត់ធានាទេអានឹងខ្ញុំមិនដឹងឯងរឿងបងប្អូនប៉ុន្តែទិញរបស់ធានាបងប្អូនដើម្បីជួយជំរុញឲ្យវិស័យបច្ចេកវិទ្យានៅក្នុងប្រទេសកម្ពុជាយើងគឺរីករាលដាលទៅមុខ
នៅពេលនេះខ្ញុំបាទទាំងពីរនាក់សូមអរគុណសង្ឃឹមថាជួបគ្នានៅវគ្គក្រោយទៀតបាទជម្រាបលា